ចាជម្រាបសួរមុខម្ហូបថ្មីមកទៀតហើយហើយក្នុងថ្ងៃនេះដែរគឺបែបបង្អែមលៀងមាត់ណាហើយនៅក្នុងនោះគឺរបៀបក្នុងការធ្វើគឺមានច្រើនមុខមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់ទាន់បានចេះឬក៏ដឹងនៅវិធីធ្វើម្ហូបធ្វើបង្អែមទាំងអស់ហ្នឹងកុំភ្លេចទស្សនានៅវីដេអូមួយនេះចាដើម្បីយើងរៀនធ្វើទាំងអស់គ្នាយកទៅអនុវត្តចាជាមុខម្លោះមុខម្ហូបដែរសត្វតាជាផ្លែឈើហើយចឹងធ្វើសុខភាពយើងល្អនៅពេលយើងបរិភោគផ្លែឈើបានច្រើនផងដែរចា